Hello, រុនសុស្ដីមកពី Start Olympic ម្ដងទៀតថ្ងៃមុនភ្ញាក់ផ្អើលវាផ្អើលរឿងជួបជាមួយអូនឈ្មោះធីហ្នឹងអាហ្នឹងគាត់ឬកំពុងឬអីអញ្ចឹងដើម្បីជួយមកគាត់អាហ្នឹងអញ្ចឹងណានឹងថ្ងៃនេះខ្ញុំមកម្ដងទៀតតាមពិតខ្ញុំមកចឹងរងថ្ងៃហ្នឹងនឹងថ្ងៃនេះខ្ញុំរើបានមកច្បាំងអញ្ចឹងណាអាហ្នឹងរៀងរងថ្ងៃណាអញ្ចឹងខ្ញុំដឹងមនុស្សខ្លះគេឆ្ងល់និយាយត្រង់មិនបានអាប្រាំងនេះឈួនមិនអាធ្វើឬសម្រាមឲ្យដូចអត់កាំងឯធ្វើទេតែខ្ញុំមានកាំងឯធ្វើដែរបាទខ្ញុំមានកាំងឯធ្វើខ្ញុំមកនេះហាត់ប្រាណនឹងខ្ញុំអរគុណដល់អ្នកទទួលបានត្រូវនៅក្នុង Star Olympic វារៀបចំកន្លែងស្អាតបាទវាបើកជួយឲ្យយើងវាមើលម៉ូតូកង់ឲ្យយើងវាសម្អាតរៀងរងថ្ងៃវាធ្វើស្អាតអីចឹងណាបើធ្វើស្អាតបើនេះខ្ញុំស្ដាយថាឃើញមនុស្សមកអង្គុយលេងមួយចំនួនវាផឹកទឹកផឹកទឹកក្រូចផឹកអីចឹងទៅនឹងវាចោលនៅកន្លែងហ្នឹងនឹងតាមពិតដូចខ្ញុំថាវាថងសម្រាមគ្រប់កន្លែងណាមានថងសម្រាមនេះ20ម៉ៃមួយទៀតមានថងសម្រាមមួយទៀតនៅខាងក្រោយខ្នងខ្ញុំ20ម៉ៃមួយមានថងសម្រាមដែរមានថងសម្រាមគ្រប់កន្លែងរឿងអីមិនចូលអញ្ចឹងណាអញ្ចឹងប្រាប់មូលហេតុអីខ្ញុំរើអញ្ចឹងនៅសុខខ្មែរគេច្រើននិយាយថាចង់ធ្វើបនហើយយើងសួរគេថាចង់ធ្វើបនគេចង់ធ្វើបនមកគេថាអ្នកក្រធ្វើបនអាចបានទៅអ្នកមានឧបត្ថម្ភស្អីស្អីឲ្យលុយរាប់លានរាប់សែននៅអញ្ចឹងណាអាហ្នឹងបនមែនហើយដាក់នេះហើយណាអានគេរើទៅគេទៅលក់ចឹងបានលុយខ្លះតាមប៉ាទេខ្ញុំពីទូនមកខ្ញុំញាក់ជឿព្រះយេស៊ូវខ្ញុំជឿព្រះយេស៊ូវរហូតដល់ឡោក៏ខ្ញុំមើលថាគោលជំនឿខ្លះខ្លះវាស្ដៀងគ្នាជាមួយសាសនាព្រះពុទ្ធដែរព្រះពុទ្ធនិយាយអំពីធ្វើបុណ្យអញ្ចឹងបណ្ដៃព្រះយេស៊ូវក៏និយាយដែរគឺស្អីខ្ញុំប្រាប់តាមព្រះយេស៊ូវទៅព្រះយេស៊ូវនិយាយថាឲ្យយើងជួយគ្នាទៅវិញទៅមកយើងឆ្លងគេដូចតែឆ្លងខ្លួនឯងយើងឆ្លងរហូតដល់ខ្មាំងសត្រូវផងអញ្ចឹងយើងអត់មានសត្រូវជាមួយនរណាយើងអត់មានខឹងនរណាយើងអញ្ចឹងដូច្នេះព្រះយេស៊ូវឲ្យយើងធ្វើបុណ្យដែរឲ្យយើងជួយគ្នាទៅវិញទៅមកឲ្យចេះថែរក្សាផែនដីឲ្យថែរក្សាគ្រប់ទាំងអស់អញ្ចឹងណាដាំបាយបុណ្យអញ្ចឹងណាដាំបាយយើងធ្វើល្អចំពោះព្រះអញ្ចឹងបាទដូច្នេះខ្ញុំរើហ្នឹងទៅតាមពិតព្រះយេស៊ូវនិយាយម្ល៉េះទៀតថាពេលធ្វើកុំឲ្យដៃស្ដាមដឹងអ្វីដៃឆ្វេងធ្វើមានន័យថាយើងធ្វើលក្ខការដូច្នេះខ្ញុំបង្ហោះ Facebook ក៏វាត្រូវដែរអញ្ចឹងណាយើងធ្វើឲ្យលក្ខការហ្នឹងព្រោះថាព្រះអង្គទានពោយើងពេលយើងធ្វើដោយសារស្ម័គ្រចិត្តបើយើងធ្វើដោយសារគេសរសើរនៅ Facebook ហ្នឹងក៏វាបានតែប៉ុណ្្នឹងទៅប៉ុន្តែខ្ញុំចង់ប្រាប់មូលហេតុអញ្ចឹងថ្ងៃហ្នឹងខ្ញុំរើថែមទៀតទៅខ្ញុំចង់ប្រាប់បាទទាំងអស់គ្នានៅហ្នឹងណាទី1បើយើងមានសម្រាមខ្លួនឯងយើងកាន់ទុកសិនរហូតដល់កន្លែងថងសម្រាមកន្លែងណាក៏បានដែរនឹងយើងចោលកន្លែងធំទៅតែប៉ុណ្្នឹងបាទមានគេធ្វើស្អាតពីហ្នឹងទៅមកនៅស្តារ៉ូលីមពីកទៅ20ម៉ែត្រដែរអញ្ចឹងណាយើងដាក់នៅថងសម្រាមអញ្ចឹងបណ្ដៃមួយទៀតតែយើងឃើញសម្រាមអ្វីវាយើងអាចរើបានអ្វីវាមិនក៏គ្រឹកពេកណាអញ្ចឹងចេះរើទៅដាក់ថងទៅអញ្ចឹងយើងស្អាតទាំងអស់គ្នាអញ្ចឹងយើងដូចតែឆ្លងគេដែរអញ្ចឹងណាពួកយើងធ្វើស្អាតមិនមែនស្អាតសម្រាប់យើងទេសម្រាប់ស្អាតទាំងអស់គ្នាអញ្ចឹងយើងជួយគ្នាទៅវិញទៅមកអញ្ចឹងអូខេអរគុណច្រើននិយាយគ្លីតែប៉ុណ្្នឹងអរគុណច្រើនបាយបាយ